ចំណែកឯមេដឹកនាំកម្ពុជារបស់ប្រទេសកូរ៉េខាងជើងធ្វើដំណើរទៅទស្សនកិច្ចនៅកោះព្រំដែនរវាងកូរ៉េទាំងពីរប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានបង្ហាញថាមេដឹកនាំកម្ពុជារបស់ប្រទេសកូរ៉េខាងជើងលោកគីមចុងអ៊ុនបានធ្វើទស្សនកិច្ចលើកទី3នៅក្នុងរយៈពេល1ឆ្នាំមកនេះនៅកោះជួរមុខជាប់ព្រំដែនកូរ៉េខាងត្បូងដំណើរចុះត្រួតពិនិត្យចុងក្រោយរបស់មេដឹកនាំវ័យក្មេងរូបនេះបាទគឺបានធ្វើឡើង ពន្លឺកោះអាចែនជៀងអៃឡែនដ្ឹងមូសអៃឡែនប៉ុន្តែហាក់ដូចជារំភើបតិចជាងដំណើរលើកមុននៅក្នុងពេលមានភាពតានតឹងយោធាជាមួយនឹងកូរ៉េខាងត្បូងនោះព្រំដែនសមុទ្ររឿងរវាងកូរ៉េទាំងពីរនៅនីឆ្នេរខាងលិចនៃឧបទ្វីបជាកន្លែងប៉ះទង្គិចរវាងកងទ័ពជើងទឹកនៅឆ្នាំ1999និងឆ្នាំ2010 ในชั้นปีปอนด์ดับกระดองเตยเดวีกองตอบเชิงตะโกเรคังตะบงมวยบานตุ๊กเล็กในดับบอลนี้ดาวสำหรับตีเฮียนอ้อจำนวน 46 เนี่ยหนึ่งกลายมกในชั้นนุโกเรคังเชิงบานบังพลองดักก็นี่รอบอกประเทศโกเรคังตะบงดาวสำหรับนุ๊กจำนวนบุญเนี่ย